អ្នកខ្លះទៅថាមកពីវាហ្នឹងបានធ្វើឲ្យអញមួម៉ៅហ្នឹងគេហ្នឹងធ្វើឲ្យគាត់ហ្នឹងខឹងអញ្ចឹងតែអឺគេហ្នឹងដូចថាមើលទៅវាមិនតំណងនិយាយសម្ដីវាមិនព្រោះកัปកិរិយាមិនសមរម្យគាត់វាមិនត្រូវចិត្តគាត់អញ្ចឹងគាត់មួម៉ៅអាហ្នឹងវាមានន័យថាយើងអនុញ្ញាតឲ្យអ្នកដតីនឹងមកសាងសុកសាងទុកឲ្យយើងឯងបើគេញឹមដាក់បើគេទៅសើទៅទើបយើងបានសុកបើគេធ្វើអីទាស់ចិត្តយើងមួមកឲ្យក្តៅក្រហាយវាអាចដែរថាអារម្មណ៍នឹងមានឥទ្ធិពលមកលើចិត្តរបស់យើងយើងហៅថាអារម្មណបច្ច័យហ្នឹងអឺប៉ុន្តែបើសិនជាឧទាហរណ៍ថាមួយថ្ងៃមួយថ្ងៃយើងក្តៅជាមួយគេរហូតអាហ្នឹងគ្រោះថ្នាក់ហើយអឺយើងក្តៅហ្នឹងជួនកាលវាមិនមែនដោយសារគេទាំងស្រុងទេវាដោយសារយើងហ្នឹងវាមានភ្លើងនៅក្នុងខ្លួនយើងហើយគេគ្រាន់តែចេះសាំងមកមកឆ្វាច់ឆេះត្រុលបើគេចង់ធ្វើបាបយើងគេដឹងចំណុចខ្សោយគេនិយាយរឿងតាបិឈឺបន្តិចដេកកើតຕົកបិឈឺបន្តិចដេកកើតຕົកអាហ្នឹងគ្រោះថ្នាក់ឯងអាហ្នឹងយើងអោភ្លើងហើយគេចាំជះសាំងមកហើយអ្នកណាអ្នកកដៅយើងនឹងអ្នកកដៅប៉ុន្តែបើឧទាហរណ៍ថាភ្លើងនៅខាងក្នុងយើងហ្នឹងវាបាត់ទៅជះសាំងមកវាស្ទឹកហ្នឹងឯងវាអត់ឆេះទេដោយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលះបង់នៅកំហឹងលោភៈទោសៈមោហៈភ្លើងនឹងចោលទៅគេជេរណាតើគេជេរតារឿងទាស់ចិត្តនៅតែរឿងទាស់ចិត្តដដែលវិខុមិនធ្វើតាមអ្នកនេះថាចេះអ្នកនោះថាចុះវាជារឿងធម្មតាអញ្ចឹងប៉ុន្តែព្រះអង្គអត់មានភ្លើងអញ្ចឹងវាអត់ឆេះទេព្រះអង្គនៅតែដោះស្រាយរឿងហ្នឹងនៅតែប្រឈមមុខប៉ុន្តែអត់មានកំហឹងមួម៉ៅទៅជាមួយទេអញ្ចឹងយើងចាត់ទុកថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានមានពេលខ្លះមានបនច្រើនទៅក៏បានស្គមស្កើមានពេលខ្លះបាបឲ្យផលក៏វាធ្លាក់ដុនដាបវិញជីវិតហ្នឹងវាមានឡើងវាមានចុះអញ្ចឹងយើងមានខន្តីយើងមានការអត់ឱនទៅអើយណ៎ហើយរឿងហ្នឹងវាអញ្ចឹងយោគយល់ទៅបដែបដៅទៅណែនាំទៅជួយមកហើយបើជួយមិនបានទេអើកម្មឯងឯងទទួលយកទៅអត់មានគំនុំអោបភ្លើងស្ពាយមកជាមួយអើយើងមានបញ្ញាអញ្ចឹងយើងមិនសូវកើតទុក្ខទេគេមិនសូវអុចយើងឲ្យក្តៅទេពីព្រោះយើងវាអត់មានភ្លើងនៅខាងក្នុងអនុមោទនាខាងគេធ្វើបាបចិត្តខ្លួនឯងគ្មានអ្នកណាធ្វើតាមចិត្តយើងគ្រប់ពេលទេរៀនអត់ធន់ខ្លះទៅកុំនិយាយរឿងក្តៅក្រហាយច្រើនពេកខាតពេលផងខូចចិត្តផងមានបាបទៀតបណ្ដោះចិត្តស្រឡាញ់បណ្ដេញចិត្តស្អប់ជីវិតបានសុខស្ងប់ច្រើនកុំបណ្ដោយឲ្យចិត្តរវើរវាយពេក
រៀបកាត់ឲ្យខ្លីៗខ្លះទៅទើបមិនសូវស្មុគស្មាញចូលចិត្តជន់ជើងគេឯងពេកក្រែងឈើជើងមិនបានយូរបាទសរសើរឲ្យគេលើគ្រប់គ្នាបើបន្ទោសរកកន្លែងណាស្ងាត់ជីវិតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុកពេកបើជីវិតមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរព្រោះខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យអ្នកនឹងកើតជាជំងឺកាំងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាច់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរជាងតលាយើងរក្សាចិត្តហ្នឹងឲ្យបានបើបដោយវាពេកទេកំហឹងជិះជាន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ឲ្យឆាប់ស្លាប់ទៀតផងជាងវាតលាថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតហ្នឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហុសអូសដំណើរឬក៏ថាជន់ផ្លិចគ្នាអត់ឱនយោគយល់អធិស្ស្រ័យផ្លិចតារឿងណាដែលវាហួសទៅហើយហ្នឹងកុំសើសំរឿងសំក្តៅក្រហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តសំរឿងក្តៅក្រហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តហ្នឹងចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្រហាយតែខ្លួនយើងនឹងឯងអញ្ចឹងតើទៅរៀនផ្លេចខ្លះហើយមកចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតហ្នឹងវាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុកខ្លះជួបខ្លះព្រាត់ខ្លះជីវិតហ្នឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងចឹងចឹងដែរអញ្ចឹងមានថ្នាំប្រមាណគ្រាប់ហ្នឹងដាក់មកទៅធ្វើឲ្យកំហឹងហ្នឹងវារៀងស្រាលមានតាំងពីថ្នាំខន្តីមានតាំងពីថ្នាំអត់ឱនវាមានតាំងពីថ្នាំកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីថ្នាំបញ្ញាជាបាជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹងភ្លើងកំហឹងមិនសូវបានដុតយើងយើងក៏បានសក់ដែរអនុមោទនាបើនិយាយពីចិត្តយើងវិញមានភ្ញៀវមកលេងរាល់ថ្ងៃ
ភ្ញៀវមានភ្ញៀវអក្រក់មានភ្ញៀវល្អអាយយើងនិយាយដោយសាមញ្ញណាខឹងទៅចំណែនទៅមួម៉ៅអន់ចិត្តអាហ្នឹងសិតតែក្រមបពពួកចៅដែលចូលមកលួចមកប្លន់សេចក្តីសុខពីចិត្តរបស់យើងទៅអឺពិបាកចិត្តអឺស្ដាយក្រោយហុភ័យព្រួយបារម្ភរឿងដែលមិនទាន់មកដល់អីចឹងទៅនិយាយតែដេកគិតដេកកើតទុកឲ្យហើយចឹងហ៎ហើយចឹងថ្ងៃហ្នឹងបើនិយាយពីថាអឺខ្មោចវិញវាមកលងយើងហើយយើងភ័យស្លន់ស្លោថ្ងៃមិនដឹងប្រមាណដងអឺចឹងតោះលើយើងមានស្មារតីមួយចាំមើលអាខ្មោចទាំងអស់ហ្នឹងភៀវខូចខូចទាំងអស់ហ្នឹងកុំឲ្យវាមកលេងចិត្តយើងច្រើនពេកបើវាមកឲ្យវាមកផ្លែតហើយដេញវាចេញទៅវិញណាអូខឹងបាត់ស្មារតីហ្នឹងដឹងទៅអូខឹងមកខឹងផ្លែតហើយចាស់អូកុំអឺអត់ឱនទៅយោគយល់ទៅអូស្ដាយក្រោយមកអាខ្មោចស្ដាយមកអឺអីមកតារឿងចប់ហើយឲ្យវាហួសទៅអូភ័យតិចចេះទៅតិចចុះទៅអើយតាចាំស្អែកចាស់ចាំជួបវាជួបរឿងអីដោះរឿងហ្នឹងណានិយាយអញ្ចឹងមិនមែនបានន័យថាមិនឲ្យគិតអនាគតអីទេណាគិតទៅប្រឹងទៅប្រឹងទៅចង់បាននេះចង់បាននោះព្រោះថាអើកុំបកកើតរឿងធ្វើឲ្យក្តៅក្រហាយខ្លួនឯងពេលបច្ចុប្បន្ននេះស្អែកចាំជួបរឿងអីដោះរឿងហ្នឹងណាហើយឧស្សាហ៍ប្រមូលហៅភ្ញៀវល្អល្អមកលេងផ្ទះចិត្តរបស់យើងវិញឧទាហរណ៍ថារស់រាយស្រស់ស្រាយផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងដល់អ្នកដទៃជុំវិញខន្តីអត់ធន់អឺមេត្តាករុណាជួយសង្គ្រោះអញ្ចឹងទៅអឺស្ដាប់ធម៌ចម្រើនបញ្ញាមានពេលធ្វើសមាធិអឺរក្សាចិត្តឲ្យស្ងប់អឺដឹងគុណម៉ែដឹងគុណឪរំលឹកគុណបរតនត្រៃស្ដាប់ធម៌អញ្ចឹងណាពេលយប់ពេលព្រលប់អីអញ្ចឹងចឹងយើងមានភ្ញៀវល្អច្រើនមកលេងផ្ទះយើងយើផ្ទះយើងនឹងវាចម្រុងចម្រើនប៉ុន្តែបើសិនជាយើងអត់មានសន្តិសុខមួយការពារមុខផ្ទះនឹងទេអាភ្ញៀវខកខកមកលេងមកលងមកដុតបំផ្លាញសេចក្តីសុខអានឹងយើងកាត់ទុកចឹងចាំបាច់ត្រូវមានស្មារតីត្រូវមានសតិតាមមើលចិត្តនឹងកុំឲ្យអាភ្ញៀវខូចខូចនឹងមកលេងមកលេងចិត្តមកលួចប្លន់សេចក្តីសុខពីចិត្តរបស់យើងច្រើនពេកអនុមោទនា